សិក្សារឿងចៅស្រទិបចែកមួយទិដ្ឋភាពប្រវត្តិកប្រភពរឿងតាមសេចក្តីបញ្ជារបស់ពុទ្ធសាសនាបណ្ឌិតរឿចចៅស្រទិបចែកត្រូវបានពុទ្ធសាសនាបណ្ឌិតចម្លងចេញពីគម្ពីរសាស្ត្រាស្លឹករឹតជាពាក្យកាព្យដែលមាននៅក្នុងបណ្ដាល័យរបស់ខ្លួនឈ្មោះថាទេវង្សកុមាររឿងចៅស្រទិបចែកដែលយើងយកមកសិក្សានេះជាស្នាដៃរបស់យ៉សងិនបោះពុម្ពផ្សាយដោយពុទ្ធសាសនាបណ្ឌិតបោះពុម្ពលើកទី3 ពស 2510 កស 1967ប្រភេទរឿងអក្សរសិល្ប៍បុរាណប្រភេទសាស្ត្រាល្បែងចលនាពុទ្ធនិយមអ្នកនិពន្ធយ៉សងិនឥទ្ធិពលពុទ្ធសាសនាកាលកំណត់តែងថ្ងៃអង្គារទី11កើតខែផលគុណឆ្នាំជូតពស 2332 ត្រូវនឹងកស 1889 2. សង្ខេបរឿងនេះមានលក្ខណៈជាធម្មទេសនាហើយបានលើកឡើងតាំងពីសម័យពុទ្ធអង្គគង់នៅវត្តជេតុពននៅស្រុកនិគមក្រៀមនានគរហង្សាវត្ថីមានមហាក្សត្រមួយអង្គព្រះនាមមធុរារាជានៅស្រុកនោះមានសេដ្ឋីម្នាក់ឈ្មោះថនសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនរហូតដល់80កោឌីខ្លាំងនៅស្រុកមួយទៀតក្នុងនគរដដែលគឺស្រុកបាត់ចន្ទក្រៀមមានសេដ្ឋីម្នាក់ទៀតឈ្មោះថាភោគសេដ្ឋីគឺជាអ្នកមានស្តុកស្តម្ភដូចគ្នាតែអាភ័ព្វត្រង់គ្មានកូនស្នងត្រកូលក្រោយមកឮតំណែងថានៅវត្តព្រះធាតុស័ក្តិសិទ្ធិអ្នកគ្មានកូនចៅតែបុណ្យស្រន់បានដួចចិត្តសេដ្ឋីទាំងពីរបានទៅដល់ទីនោះដំណាលគ្នាដើម្បីបុណ្យស្រន់សុំបុត្រហើយក៏បានសុំគ្នាធ្វើជាក្លើមរ័ក្សដោយសន្យាថាបើម្នាក់មានកូនប្រុសម្នាក់ទៀតមានកូនស្រីនឹងធ្វើជាដន្លងនឹងគ្នាតែបើប្រុសឬស្រីដូចគ្នានឹងធ្វើជាក្លើមរ័ក្សនឹងគ្នាក្រោយមកថនសេដ្ឋីមានកូនប្រុសមួយដែលជាតួអង្គពោធិសត្វចំណែកឯនាងដែលជាកន្សៃសាពេកក៏មកចាប់កំណើតនឹងភោគសេដ្ឋីពួកគេបានដឹងដំណឹងពីគ្នាទៅវិញទៅមកអំពីបុត្រដោយហេតុថាទេវបុត្រដែលមកចាប់កំណើតក្នុងផ្ទៃនៃភយយាថនសេដ្ឋីជាអនាគតនៃអង្គពោធិសត្វបានបណ្ដាលឲ្យថនសេដ្ឋីកើតមានសេចក្តីជ្រះថ្លាហើយក៏បានបរិច្ចាគទ្រព្យធនដែលខ្លួនមានទៅដល់ជនក្រីក្រស្មោមយ៉ាចកចំណែកកាលក្រោយមកថនសេដ្ឋីក៏រលំរលាយអស់ទ្រព្យសម្បត្តិគ្មានសល់កប់ជួននៅពេលនោះព្រះឥន្ទ្រាធិរាជចាស់ត្រូវអស់បុណ្យដែលជាហេតុនាំឲ្យគេទៅអញ្ជើញថនសេដ្ឋីឡើងទៅសោយរាជ្យនៅឋានលើនៅពេលថនសេដ្ឋីស្លាប់ទៅនាងជីប្រពន្ធគ្មានសល់ទ្រព្យសម្បត្តិអីធ្វើបុណ្យហើយក៏រស់នៅជាអ្នកសុំទានគេពីស្រុកមួយទៅស្រុកមួយដោយជីវភាពក្រលំបាកខ្លាំងពេកនាងជាម្ដាយក៏នឹកឃើញអតីតក្លើមរ័ក្សរបស់សេដ្ឋីជាប្តីក៏ធ្វើដំណើរទៅដល់ផ្ទះលោកភោគសេដ្ឋីជួបនឹងអ្នកយាមក៏ទៅប្រាប់ភោគសេដ្ឋីគិតថាពីមុនវាមិនអីទេតែឥឡូវដល់ថ្នាក់សុំទានគេទៅហើយធ្វើម្ដេចកើតក៏ឲ្យអ្នកយាមទៅប្រាប់ថាគាត់មិនស្គាល់មិនដែលដឹងអីទេដោយសារតែនាងចេះតែចរចេះចង់ជួបមុខសេដ្ឋីលោកសេដ្ឋីក៏បានឲ្យអ្នកយាមវាយធ្វើបាបទៅលើនាងជាម្ដាយជាទម្ងន់ហើយក្រោយមកក៏ត្រូវស្លាប់ក្នុងព្រៃចៅស្រទិបចែកអស់ទីភឹងពាក់ដោយចង់រកលុយដើម្បីទិញក្តាមឈូសនិងជួលគេឲ្យជួយបញ្ចុះសពម្ដាយដោយចង់រកលុយដើម្បីបញ្ចុះសពម្ដាយចៅស្រទិបចែកក៏បានយកបន្តោងដែលនៅជាប់នឹងកទៅលក់ដើម្បីទិញក្តាមឈូសនិងជួលគេឲ្យបញ្ចុះសពម្ដាយដោយគ្មានអ្វីទ្រាប់បាតម្ឈូសវាក៏ដោះសម្លៀកបំពាក់របស់វាយកទៅទ្រាប់បាតម្ឈូសឲ្យម្ដាយទៀតហើយវាយកស្រទិបចែកមកចងដើម្បីបិទបាំងរាងកាយចៅស្រទិបចែកបានដេកចាំភ្នូររបស់ម្ដាយហើយនៅថ្ងៃមួយវាបាននឹកឃើញដល់បណ្ដាំម្ដាយផ្ដាំថាសូមឲ្យវាទៅរកគ្រូអាចារ្យម្នាក់សូមស្នាក់អាស្រ័យនិងរៀនសូត្រផងក្រោយមកចៅចែកក៏ធ្វើដំណើរទៅដល់ផ្ទះគ្រូអាចារ្យទីសាបាមកដើម្បីធ្វើជាអ្នកបម្រើគេដំបូងឥតបានរៀនសូត្រអីទេនិយាយពីបុត្រីរបស់ភោគសេដ្ឋីឈ្មោះនាងកេសរមាឡានៅពេលដែលនាងឃើញឪពុកឲ្យអ្នកយាមវាយធ្វើបាបទៅលើអ្នកទាំងនោះនាងមានចិត្តអាណិតអាសូរហើយនាងចំណាំងមុខយ៉ាងច្បាស់តែនាងពុំដឹងជឿធ្វើដូចម្ដេចហើយការអាណិតអាសូរពីមួយថ្ងៃទៅមួយថ្ងៃកើនឡើងក្រោយមកនាងក៏មានជំងឺលោកសេដ្ឋីពុំដឹងធ្វើម៉េចឲ្យកូនខ្លួនជាសះស្បើយឡើយនៅថ្ងៃមួយនាងនឹកឃើញថាបើនាងទៅនៅឯផ្សារប្រហែលជានាងមានឱកាសជួបចៅស្រទិបចែកម្ដងទៀត
នាងក៏បានសុំឲ្យពុកធ្វើហាងលក់ដូរមួយនៅឯផ្សារហើយលោកភោគសេដ្ឋីក៏បានអនុញ្ញាតដែរតាមពិតទៅគឺនាងមានបំណងដើម្បីស៊ើបរកចៅស្រទិបចែកនេះឯងក្រោយមកនាងក៏បានស៊ើបនឹងតាមរយៈកូនសិស្សម្នាក់នៃលោកអាចារ្យហើយនាងក៏ឲ្យសិស្សម្នាក់នោះហើយចៅស្រទិបចែកមកដើម្បីនាងបានធ្វើទានជាសម្លៀកបំពាក់ឬដល់លោកអាចារ្យគាត់ក៏ដេញចៅស្រទិបចែកឲ្យទៅតែចៅស្រទិបចែកពុំហ៊ានចូលទេព្រោះពេលឃើញនាងកេសរម៉ាតែចៅស្រទិបចែកពុំហ៊ានចូលទេព្រោះពេលឃើញនាងកេសរីម៉ាលីវាក៏នឹកឃើញដល់លោកភោគសេដ្ឋីចិត្តមកក៏រត់គេចទៅសាលាវិញលោកអាចារ្យក៏ស្ដីបន្ទោសឲ្យវាក៏ដោះស្រាយថាសម្លៀកបំពាក់មិនស័ក្តិស្ដុំនឹងខ្លួនហើយវាក៏នឹងមានគ្រោះថ្នាក់ក្រោយមកនាងកេសរីម៉ាលីក៏បានប្រាឲ្យទាស័យរបស់នាងទៅឲ្យដល់សាលាតែចៅស្រទិបចែកនៅតែមិនព្រមទៅដល់ពេលរដូវចូលឆ្នាំមកដល់លោកអាចារ្យក៏មានចិត្តធម៌មេត្តាឲ្យលុយមួយកាក់ទៅដល់លេងសប្បាយនឹងគេពេលបានលុយចៅជែកក៏នឹកឃើញចង់ទៅទិញនំទៅសែនភ្នូម្ដាយតែខ្លាចជួបនាងកេសរីម៉ាលីនាងកេសរីម៉ាលីក៏ឲ្យគេទៅចាប់ចៅស្រទិបចែកនៅកន្លែងលក់នំដើម្បីបង្ហាញពីទឹកចិត្តរបស់នាងថានាងមិនដូចឪពុកនាងទេពេលចាប់ចៅស្រទិបចែកចូលដល់ក្នុងផ្ទះនាងបានលុតជង្គង់ហើយសំពះតាមអាការៈជាស្រីគ្រប់លក្ខនិងអង្វរករឲ្យចៅស្រទិបចែកទទួលយកនំចំណីសម្លៀកបំពាក់ពីនាងត្រឡប់មកផ្ទះវិញចៅស្រទិបចែកក៏សុំលោកអាចារ្យចេញរកស៊ីលោកអាចារ្យក៏ឲ្យចៅជែកលក់នំអាកក្រោយមកក៏ឲ្យចៅជែកបានរៀនសូត្រនឹងគេដោយហេតុថាចៅស្រទិបចែកជាតួអង្គរពោធិសត្វវាក៏រៀនពូកែជាងសត្វឯទៀតទៅសម័យថ្ងៃមួយព្រះរាជាឈៀងជួរដល់វ័យចំណាស់ទ្រង់កើតមានគំនិតរកអ្នកស្នងរាជទ្រង់ក៏ដាក់បញ្ជាឲ្យគេរកមនុស្សមានបុណ្យដោយផ្សងដំរីមកដល់ស្រុកដែលចៅស្រទិបចែករស់នៅតាអាចារ្យបាននាំសិស្សទាំងអស់ទៅគាល់ស្ដេចដើម្បីធ្វើការជ្រើសរើសចៅស្រទិបចែកក៏ត្រូវទៅដែរទៅដល់ជិតដល់រាជដំណាក់លោកអាចារ្យបានខាត់ចៅជែកឲ្យនៅមើលអីវ៉ាន់ឲ្យគេនិយាយពីព្រះឥន្ទ្រាធិរាជថ្មីនៅពេលបានជួបនឹងប្រពន្ធវិញគឺនាងសុជាតាទ្រង់នឹកគិតទៅដល់បុត្ររបស់ព្រះអង្គហើយនៅពេលទតឃើញថាបុត្រកំសត់ខ្លាំងពេកទ្រង់បានកលាខ្លួនជាតាចាស់ម្នាក់ចោះមកយកបង្វិចមកផ្ញើចៅស្រទិបចែកផងដែរនៅពេលមានហ្វូងដំរីសះចរមកនឹងដោយមានអីវ៉ាន់ច្រើនផងពិបាកកាន់ហើយខ្លាចបាត់ចៅជែកក៏រើមយកបង្វិចរបស់តាចាស់មកពាក់តាមបណ្ដាំស្លៀកពាក់រួចដំរីជ័យក៏មកដល់ល្មមហើយលុតជង្គង់នៃចំពោះមុខចៅស្រទិបចែកចៅស្រទិបចែកក៏ត្រូវបានអភិសេកជាស្ដេចយ៉ាងគុកក្រឹកគុកក្រែងក្រោមការបាតផ្កាជូនពរជ័យពីទេវតាផងដោយមាននាមថាទេវវង្គុមារពេលចប់ព្រះរាជពិធីទៅចៅស្រទិបចែកនៅតែកាទុកនឹកដល់នាងកេសរីម៉ាលីពុំមានសយអីនិយាយអីព្រះនាងកេសរីបុប្ឆាជាមហេសីក៏ដណ្ដឹងសួរព្រះស្វាមីយល់សេចក្តីសពគ្រប់ប្រការទេវវង្គុមារនិងមហេសីក៏ធ្វើដំណើរទៅស្រុកបាច័ន្ទក្រៀមជាស្រុកភោគសេដ្ឋីទ្រង់កើតឈឺចិត្តចង់រកយុត្តិធម៌ឲ្យមាតាពេលនោះទ្រង់ក្លែងខ្លួនធ្វើជាប្រជារាស្ត្រសាមញ្ញហើយបានពឹងមេស្រុកទៅស្ដីដណ្ដឹងកូនសេដ្ឋីថ្ងៃទី1លោកសេដ្ឋីយល់មុខដល់ចៅហ្វាយស្រុកគេឲ្យមកវិញថ្ងៃទី2ទៅម្ដងទៀតត្រូវគេជេរប្រតិចថ្ងៃទី3ទៅទៀតចង់ប៉ាងទាំងមេស្រុកហើយចង់ទិញក្បាលដែលចង់ដណ្ដឹងកូនកូតកាប់ចោលទ្រង់ក៏ចាស់តែកត់បណ្ដាដាបានភើតតាងសពគ្រប់ក៏បើកសវនាការបញ្ជាឲ្យគេនាំខ្លួនភោគសេដ្ឋីមកនៅពេលអ្នកទាំងនោះទៅដល់ផ្ទះសេដ្ឋីក៏សុំជូន5ណែនក្រោយមកមួយផែងហាប្រាក់តែឥតមាននរណាម្នាក់ហ៊ានទទួលសេដ្ឋីទាមទារសាក្សីពេលនោះគេក៏យកនាងកេសរីម៉ាលីមកធ្វើជាសាក្សីប្រសិនបើនាងឆ្លើយថាមិនដឹងទ្រង់នឹងឲ្យគេកាត់ស៊ីរសាដតលើឈើពេលនោះសេដ្ឋីត្រេកអរណាស់ព្រោះគេយកកូនស្រីមកធ្វើជាសាក្សីនាងកេសរីម៉ាលីចូលដល់ទីសវនាការនាងអត់មានមាត់ការអីទាំងអស់ព្រោះបើនាងនិយាយច្បាស់ជាមាននរណាម្នាក់ស្លាប់ជាមិនខានក្រោយមកនាងក៏សុំឲ្យព្រះអង្គប្រទាននាងសុំតែមួយគឺសត្វដែលត្រូវបាត់បង់ជីវិតត្រូវលើកលែងទោសហើយនាងក៏បានប្រាប់តាមត្រង់នៅអ្វីដែលនាងបានដឹងភោគសេដ្ឋីចាញ់ក្តីក៏ត្រូវធ្វើតារុណកម្មតែមិនឲ្យស្លាប់ទេហើយបណ្ដើរតាមផ្សារមិនឲ្យញាក់ស្រុកយកតម្រាប់តាមក្រោយមកចៅស្រទិបចែកទ្រង់ព្រះភក្តាជាព្រះមហាក្សត្រហើយក៏ចាត់អភិសេកយ៉ាងអធិកអធមសម្រឹមតាមប្រពៃណីដើម្បីស្រោចស្រង់កិត្តិយសឪពុកនាងក៏សំណូមពរឲ្យទ្រង់ដោះលែងរីឯលោកមេស្រុកក៏បានឡើងធ្វើជាមហាតលិកហើយឪពុកក្មេកឡើងជាមេស្រុករួចទ្រង់ក៏វិលជុលព្រះបរមរាជវាំងវិញ
ประเทียนเรื่องเจ้าสระตอบเจกบังฮันปีดำนาราจีบัตระบบบทเสไทยทะเลคล้วนกรอลำบากเวตเนียบันดาลมอกปีกัมปูเปตามระยะดำนาเรื่องเยี่ยวสังเกตเขินท่าเนี่ยนิปุนบ้านเลียตระดังปีสกรรมเภพระบบตัวอังเจ้าสระตอบเจกดอกำซอดตุกเกิดกอมปรีไอเกาเนื้อได้เจียตัวอังโพธิสัตเนื้อทานโตซึดเปิดโจหมกจับกำนัดเนื้อทานมนุษย์โลกดอดไปตัวเนื้อพอลแดดตรงบานก่อสานกาลปีอตัยตะเจียดโนเกิดหมกปีตรงบานเตียนสบองจีปอโรเบิร์ตซามเนมวยอองเล่งทัวออยระบบอากาศกายอระเลียงกิเมียซอลเติบตรงฮุสบองนูไตซามเนอองนูวิงสกรรมเพียบนี้ให้ได้เจียตุกโตมวยได้อันโตตามตรงเจียเนกมูลปัญหาเรื่องปัญหากำพลปัญหาเกติยุปัญหาสเนหาปัญหากตัญญูปัญหาเตบันตากุมปัญหากำพลตามตุสนะพุทธศาสนาจองท้าอำเภอระบบจนแต่งหลายได้บางประพฤติเฮยตัวหลอกระไดอากระกระไดโรไม่หดพอลตรลอบหมกวิงขโนเปลนามวยเจียปุ่มคานตัวอย่างเจ้าสระตบแจกกาลปีเจียดมุนบ้านสำราญสบ้องใจปอซามเนอ่อยเนยคลวนอากาศลูกหมอกดอลเจียดนี้เต้าตัวพอลวิงดอยขมิ้นสำเลียบำแปะกรอบดันดำแบเจสเลียสระตบแจกจำนัววิงบัญหากิติยศเจ้าสระตบแจกทวบจีเศษไทยบทปันแต่ตรึทะเลคลวนจีเขมงกอมเปรียเดออานาธาเสลียสระตบแจกจำนวนสำเลียบำเปียกจำนวนทัวเอาโลกโผกเศษไทยมันปรมต่อตัวสกวนเจ้าสระตบแจกปลวกคลาดอับเอาน์กิติยศโลกตัวโลกทลอบรอบอ่านโลกทนเศษไทยปีมนมอกก็ดาวิลูกกรอยหมอกเกลียไดบานเอาก้าหมอกดลกรอยเปลแด่เจ้าแจกคลายจีสดัดพนใดเจ้าแจกบานคลางเจียเรียสระสามังมเนียกดำใบประดังตยตลากาเตียมเตียหยุดติทัวจูนหยะเมียนกุนหนึ่งสร้อยสรังกิตยศกรัวซาไล่วิงบัญหาสไนหาดำเนินเรื่องบ้านบังหายปีบัญหาสไนหาโรเบิร์ตใจสระตบแจกนึ่งเนียงแกสรามาลาจีสไนหาแดดกาดล้ำปีกาบสอมกุมโรเวียงใจตุ่มเตียงสองครั้งคือตังปีเนเตียงปีเนยโตยมแลเนเตียงปีบานฉลองกาดกาต่อสู้จำแนอุปสรรคนั่งโรนังวันน่ะแดดเคียงรูปเก๋มันเอาจูบเนียตามการเรียบรอบในดำนาเรื่องบานบังหายท่าสไนหาโรบะเจ้าสระตบแจกคือจีสไนหาโรเวียงเปลือกพอทิสัตนึ่งกอนไซสาเป็ดแดจีกูเปร้งปี้อาไตตะเจียดเสกได้สไนหานี่ขเมียงเอาไว้อาจบำใบบำบากบ้านตัวใบเจียเตาจูบหนึ่งอุปสรรคทมแทงปนนาก่อด้อยก่อตี้บำพดแหน่แต่งปีบานจูบเขเนียวินปรมแต่งรวมเนยจูบจมเขเนียระโหดดอลอ่านหน้ากดเจียดดำหน้าเรื่องบังหายท่ากรอยปีเจ้าแจกแถลกคลวนสเนหาดดเจียวจรือรูปอเกเซอร์มาลาเตอเลอเจ้าสุดตับแจกอย่างนิหายเติบเนื้อขนงสวรรเนียกาเนียงเฮียนเจนมุกช่วยรอกยุติท้อจูนเจ้าสุดตับแจกได้เตอเอาพกเนียงเถื่อบาบกำลองหมอกจำนายเจ้าสุดตับแจกวิงตัวใบเชียคลายชีสดเตววงกุมาซอยเรียกหนึ่งรั่วเนยดอยศกสารจีมวยเนียงเกซอบุพาอย่างนาก็ดอยก็ตรงมันเพล็กเนียงเกซอมาลาได้เฮ้ยตรงเยี่ยงหมอกดังแฮนเนียงเกซอมาลาหนึ่งเรียบอาภิแสกเชียอาเกะมเหสัยรวมรัวเชียศกสารโลกอัฟเพียจนเรียงคลวนบัญหากตังอยู่เจ้าสรุตุปแจกเนียงเกซอมาลาสดแต่เจียโกนประกอบโดยกตังอยู่ตาถัวเจียมปั้วเอาปกมาได้หรือแนเมียนกุลเจ้าสรุตุปแจกบานแลบังตรอบสมบัติบันตองสายได้เมียนตายบันติกบันตัวจวบหนึ่งคลวนทั่วบนซอบออยมาได้เนเปียลได้มาได้สลับเตอเกสุกเจ็ดยกสรุตุปแจกมอกบิดบังเรียงกายจมนุสำเลียบำแปกได้แก้บานสราดยกตะรุมสอบมาได้เฮ้ยเด็กโอพนูมาได้โดยกระดีอาลออาไลเจทีบำพดกร้อยหมกเปียลบานลางจีสดัดเจ้าแจกมันเพลิดเพลินหนึ่งรีชำบัดสรีสราเตตรงแต่งนึกระลึกดอลซุปมาได้จีนิกเฮาจัดออยเกยกสอบหมกโบเชียดักขนุงใจไตหนึ่งเฟื่อบนบรรจูนกอสลดอลเนี่ยเมียนกุนตามตุ่มเนียมตุ่มลวบในพระพุทธศาสนาตรงก็บ้านประเตียนเงียเจียสได้เจ้าฟ้าดอลโลกอาจาได้ทลบจนจำใบบ้านก่อนลองหมอกรีไอเนียนเกสอมาลาวิงก่อเชียโกนประกอบโดยจริยาสมบัติถลาธนูแจ้กรบเนี่ยเมียนกุนให้มันเฮียนสมใบแต่ขังหนึ่งโลกอปุกพองขนมเกลียได้โลกอปุกบำใบเนียงเช่นปีเจ้าสรตปเจกกร้อยหมกเนกขนมตีจุมนุมจุมระเนียงบานองวัวสมเอาเจ้ากล่อมเลือกแรงโตสลับดออปกเนียงพองปรัวตู้เชียอย่างนะก่อนเนียงเนไตโกรบสระแรงอปกเนียงคลั่งเจียดอราบตรงเวอร์นี้บานเฟอร์รมช่วยจัดดอนเนจบับเปรเรียเจียพร้อมเตียงมนตรีเนียมันอนุญาตตามบำนองปรารถนาเนียงท่อมเตียดพองบัญหาเตวอนตารากุม
បញ្ហានេះរមែងនានជានិច្ចនៅក្នុងអក្សរសិល្បៈបុរាណក្នុងរឿងចៅស្រតុបជែកយើងឃើញមានអន្តរាគមពីព្រះឥន្ទដែលជាអតីតឪពុកម្ដាយរបស់ចៅស្រតុបជែកបាននិមិត្តហេតុឲ្យដំរីលុកជង្គត់ចំពោះមុខចៅស្រតុបជែកដើម្បីឲ្យពួកមន្ត្រីជ្រើសរើសយកចៅស្រតុបជែកឡើងសោយរាជ្យជាស្ដេចផែនដីកត្តានេះបញ្ជាក់ថាបើគ្មានអន្តរាគមពីព្រះឥន្ទ្រាធិរាយទេចៅស្រតុបជែកក៏មិនបានសោយសុខលើសម្បត្តិដ៏មហាសាលនេះបានដែរឧត្តមគតិរឿងចៅស្រតុបជែកបានអប់រំមនុស្សឲ្យមានភាពកតញ្ញូចំពោះអ្នកមានគុណឲ្យធ្វើតែអំពើល្អធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់កុំឲ្យរើសអើងវណ្ណៈត្រូវចែកជួយគ្នាក្នុងគ្រាមានអាសន្នមិនត្រូវមើលងាយអ្នកក្រត្រូវខិតខំតស៊ូនៅជីវិតត្រូវខិតខំរៀនសូត្រធាតុភាពវិភាគតួអង្គចៅស្រតុបជែកឬទេវវង្សកុមារក៏គុណសម្បត្តិជាកូនកតញ្ញូចំពោះឪពុកម្ដាយនិងអ្នកមានគុណចេះធ្វើបុណ្យឧទ្ទិសមគ្គផលដល់ឪពុកម្ដាយមានចិត្តសប្បុរសចេះសន្ទោសប្រណីមានក្តីមេត្តាករុណានិងឧបេក្ខាច្រោះថ្លាចំពោះទុរេកជនមានភក្តីភាពចំពោះគូដណ្ដឹងជាស្វាមីដ៏ល្អចេះដោះស្រាយបញ្ហាដោយសន្តិវិធីខគុណវិបត្តិកាលពីជាតិមុនជាក្មេងរពេលរបូតលេងសើចនៅសម្រាប់ស្បង់ជីពពីសាមណេរមួយអង្គមិនព្រមទទួលយកជំនួយពីនាងកេសរមាឡាធ្វើឲ្យនាងពិបាកចិត្តយ៉ាងខ្លាំងនាងកេសរមាឡាក៏គុណសម្បត្តិប្រកាន់ខ្ជាប់នូវពាក្យសន្យាស្រឡាញ់យុត្តិធម៌មានភក្តីភាពចំពោះស្នេហាមានចិត្តសប្បុរសចេះជួយយកអាសាអ្នកកំសត់ទុរេកៈមានមេត្តាធម៌ជាកូនកតញ្ញូខគុណវិបត្តិនៅក្នុងសវនាការមិនគាំទ្រការពារឪពុកខ្លួនបែរជាជួយអ្នកដទៃធុនសេដ្ឋីក៏គុណសម្បត្តិមានចិត្តសប្បុរសចេះជួយទុក្ខធុរៈដល់អ្នកក្រខ្សត់ចេះធ្វើបុណ្យដាក់ទានចេះជួយរំលែកទុក្ខអ្នកដទៃមានព្រះវិហារចំពោះកូនក្រោយពេលស្លាប់ទៅបានកើតជាព្រះឥន្ទហើយជួយចៅស្រតុបជែកឲ្យបានឡើងធ្វើជាស្ដេចខគុណវិបត្តិធ្វើបុណ្យទាល់តែអស់ទ្រព្យសម្បត្តិរលីងពីខ្លួនបន្សល់ទុកនៅភាពអត់ឃ្លានដល់កូនភោគសេដ្ឋីក៏គុណសម្បត្តិស្រឡាញ់និងយកចិត្តទុកដាក់ចំពោះកូនបារម្ភខ្លាចកូនស្រីពិបាកទៅថ្ងៃអនាគតគិតគូរពីសុខទុក្ខរបស់កូនខគុណវិបត្តិជាមនុស្សក្បត់ពាក្យសន្យាមើងងាយអ្នកក្រមានចិត្តព្រឺសៀលោភលន់ទ្រព្យសម្បត្តិហួសហេតុកេសរបុប្ផាមានចិត្តទូលាយចេះស្គាល់កាលៈទេសៈចេះយល់ចិត្តស្រីដូចគ្នាចេះយល់ចិត្តថ្លើមស្វាមីមិនឆ្មើងឆ្មៃចំពោះអ្នកក្រទៀតភាពវិភាគអត្ថរូបបច្ចេករូបក៏វចនរូបអ្នកនិពន្ធប្រើពាក្យពេទ្យក្នុងឃ្លោកការពារជាពាក្យសាមញ្ញងាយយល់ស្រួលអាននិងយល់ន័យបានខភេទរូបជាលំនាំរឿងព្រេងបុរាណសរសេរជាកាព្យចម្រួសមាន6បទដូចជាបទកាកកតិបទភំនោលបទភូឆង្កលីឡាបទពាក្យនិពន្ធរូបកផ្ដើមរឿងចៅស្រតុបជែកផ្ដើមសេចក្តីដំបូងដោយគោរពដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងប្រាត់ឈ្មោះជីវប្រវត្តិអ្នកនិពន្ធនេះបុត្រកាខ្ញុំអោនអង្គក្រាបគ្រួញក្រមបាថាហាត់ដំដិតដាស់ផ្ដិតដល់នីលើសិរសាបង្ខំគិតដល់ព្រះអង្គមានបុណ្យទ្រង់នៅព្រះគុណប្រកាសធ្ងើងថ្កល់ជាតិជាគ្រូគ្រប់សាយសពសាកលនិងរកអីផ្ទាល់ផ្ទេផ្ទឹមពំបានខតួរឿងអ្នកនិពន្ធបានប្រើវិធីចម្រុះជាច្រើននៅក្នុងសិល្បវិធីតាក់តែងអត្ថបទដើម្បីបង្ហាញពីស្ថានភាពជីវភាពរបស់ចៅស្រតុបជែកក្នុងនោះមានទុក្ខភាពសប្បាយរីករាយដែលនាំឲ្យអ្នកអានមានចិត្តរំភើបឬអាណិតអាសូរស្រងេះស្រងោចតាមសកម្មភាពរបស់តួអង្គក្នុងផ្ទៃរឿងទាំងមូលអ្នកអោបអង្គមេតាសោយសូការភុនពេក្រៃទៀងទួញទំនួញវ័យថាអោសូឲ្យអ្នកម្ដាយឃ្មុំមដិតឡាយមកមរណាក្នុងអទ្វាប្រៃទុគមទុកកផុតលេងលំនៅទីឋានពិតសម្បែងកបញ្ចប់រឿងអ្នកនិពន្ធបានបង្ហាញពីជ័យជំនះរបស់តួអង្គក្នុងដំណើរជីវិតហើយតួអង្គសំខាន់ដែលមានចៅស្រតុបជែកនាងកេសរីមាឡាកេសរីបុប្ផាមានការសរជាតិទៅកាន់ស្ថានសួគ៌ចំណែទៅឡុងក្សត្រទាំង3អង្គចាស់ចូលចារាសោយតិវង្កតរលត់ជន្មាកើតឡើងនៅនីទុសិតសួស្រីកសិល្បវិធីតែងនិពន្ធកឯកវត្ថវិធីចៅស្រតុបជែកព្រួយចិត្តម្នាក់ឯង
เอาโซอองอังเอ่ยเธอมาได้ล้อยหนึ่งบ้านก็ได้มาชูกปีแอนะนึ่งตำกรซอบแนมาได้ข้อสังวาทวิธีตัวอ่องซันตเนียคเนียเฮาทาคิงอมนี่จอหมอกสำเนจมเรียบสัวแนะสกัวแดหรือเต้แนะกลมแรกปรับคิงอมเอาแจ้ซอกคิงอมสองไซปงพดโพสดับเปียกเตวีเนียงสัวปราศไรเกิดทาเนียงนี่จมแนะเวียงไว้แจงแจไก่ไข่ล่วงเลอะปราดญาโกโทเจวิธีแนะนิปุนบังฮันเพียบตุยขเนียเราเวียงเอาปกหนังก้นคือโพกเศษไทยนั่งเกสไรมาลากร้อยเปละแดทุนเศษไทยทะเลคลูนกรอโพกเศษไทยปลายเจ็ดสอบขเพิ่มเมื่อเงยเมื่อเท่ากรูสาเจ้าสระเติบเจกปันตายเนี่ยเกสไรมาลาหรือตายอนึตสระลังเจ้าสระเติบเจกคลั่งลางข้อวรรณนาวิธีเนี่ยนิปุนเรียบรอบดำนายเรื่องเพียคูเอ้ยกาวเนาะเมียนเศษไทยชมูหายทนมหาเศษไทยทมสตกเนื้อสรกมวยหน้าสนมัดเห่าท้านิกรมเกรียมทำไมงอซ่อนเตหาวิธีแนะอ่านอาจงอท่าตาวโพกเศษไทยตะตัวสกวาเจ้าสระเติบนึ่งมาได้แดหรือเต้คร้อยเปลมาได้สลับเตอร์ตาวเจ้าสระเติบเจ๊กรั่วเนื้อดอยระเบียบหน้าตาวเนียงเกสไรมาล้าพร้อมทัวสักไซออยเจ้าสระเติบได้หรือเต้ปอติทเพพวิเพียกอัทรอก็การอดมไหลแดกาเจงปีกาปราปราเปียกกาบเมียนบอดกากาบอดปุ่มโนลบอดเปลียกีติบอดโพเชิงลีลาบอดเปียกพร้ำบอดบันโตลกากอย่างปีรั่วเมียนจงจวนรันดำเนียหอยโกรบตามกระบวนคณะระบะกำนาบอย่างตรำไตรข้อตัวรณรอสดมไหลแดกาเจนปีกาบังห้างเพียบลมบากเพียบชื้อจับคลาวชิบซ่าขนองจีวิตระเบตัวอ่องเจ้าสระเติบเจกนังตัวอ่องมาได้แดต่อตัวรองในตัวรณกรรมปีพกเศษไทยมาได้เจ้าสระเติบเจกเตราเกไวเฟือบาบระโหดบัดบองสีเวิดนีดฝ่ายย่าดำบองทมไวหอยเทียกดอมปรอดมปรอดาลใหญ่ยับเนียงนาดชื่อไกรย่มสายเชียมหนึ่งตึกแผนกจรบบกจรบอลลายเนียอาโซแผปงปุท่ายองยลมาตาปีกาดวนลดดับดอเดยคอมกรามาตาเจงขมีปีพเทเสไทยดอดกล้าวกำแพงหอยหน้าโกอัชาริยะรอดำไล่ในเพียบอักษรจ้าในขนมเรื่องแต่แนนิปุนบ้านบังฮานอ่อยเคยตามระยะตัวอ่องเจ้าสระเติบเจกเจียขเมงกำปราอนาธามาแนกสราบแต่ตรบานเทวดาหมกจ้วยอ่อยบ้านคลายเจียสดัดดอนเมียนตำริหมกเจ้าสระเติบเจกหอลาวเลออากาศหนังเมียนเทวดาหอหอมพองโกตอทารอบังห้างปีปรไปไหนกาบซ่อมกลมโกนปรอกไสปีสำนักเอาปุมาได้กาเรสเอิงวันนะโรเวียงเมียนหนังกรอโกเกาะซาลรอดมไล่อบรมขนงเรื่องเมียนท่ากลมเอาเมียนกาเรือเอิงวันนะเอาขัดคอมเรียนโซดเอาเจอันเดอาโซดอลตุกตะยุนเอาเจดังกุลมาตาใบดากลมเอาถืออำเภอบาบปรำปีซ่อนนิทานกร้อยปีบานศึกษาเรื่องเจ้าสระเติบเจกรวยเยืองอายซ่อนนิทานบ้านถ้าเรื่องนี้เจียววรรณกรรมออกสรอศิลปะแบบพุทธนิยมได้มีนและกณะละอวิเซวิสาวแต่งพนัยอัธนัยอัทรอปีรุ่รนดำนายน้องอ่อนตรงดวงจัดแนอ่านเอารมเพิบหยับย่อเจียมวยนังคลำซ่าในเรื่องได้บานบอกสลายปีปัญหาบุญบาปกำพอลวันณะกรูซาโรบะตัวอ่องได้ทราบชวบเจียมวยพไกพีบสแนฮาโรบะตัวอ่องแอกแนนิปุนเมียนโกลบำน้องจองเอามนุษย์กรุบรูปเจสรลั่นนังเมียนกายยกยลเนียนึ่งเจียปีแซ่เตรเจช่วยยกอาสาเนียขนงเกรียเมียนอาซอนเรียบเรียงดาวกงสกเฮง